្នុងលោកីយ៍នេះគ្រប់ឋានទាំងអស់ទាំងមនុស្សទេវតាព្រះអិនព្រះព្រំសត្វទេឆានទាំងអស់សត្វក្នុងលោកីយ៍ទាំងអស់គឺជាសត្វអនត្តាគ្មានទេសត្វអត្តាគ្មានទេក្នុងអារម្មណ៍យល់របស់យើងត្រូវគិតឲ្យយល់ស្អីសត្វអត្តាស្អីសត្វអនត្តាសត្វអត្តាគឺវាមានតួខ្លួនវាវាមានភ្នែកមានច្រមុះមានមុខមានមាត់ខ្លួនវាត្មោះសត្វអត្តាតែសត្វអនត្តាគឺអត់ទេសម្បកនឹងគឺសលាយតនៈសលាយតនៈគឺអីក្នុងអារម្មណ៍យល់របស់យើងសលាយតនៈនឹងគឺជាគ្រឿងពាក់លើវិញ្ញាណដូចម៉ាស៊ីន VR អញ្ចឹងណាគាត់ម៉ាស៊ីន VR ឯងគេពាក់ភ្នែកគេពាក់នឹងភ្នែកពាក់មុខយើងចេះហើយដើម្បីយកអីយកយើងមើលអីអត់ឃើញហ៎គេពាក់ម៉ាស៊ីន VR ទៅយើងមើល 3D អីឃើញមើលអីចឹងជាម៉ាស៊ីនសលាយតនៈជាម៉ាស៊ីនពាក់ឲ្យវិញ្ញាណយើងជាវិញ្ញាណដើម្បីឲ្យវិញ្ញាណនឹងយកម៉ាស៊ីន VR នឹងវាយកទៅរូបគេយល់ហើយប៉ុន្តែសលាយតនៈយើងយកសលេងយកក្លិនយករសយកផលតពៈមានទ្វារ5យល់អត់ហើយយកព័ត៌មាននឹងហើយឡើងទៅតាមផ្លូវអារម្មណ៍ត្រូវទៅគិតហេតុផលយល់បានវិញ្ញាណដឹងយល់អត់វាខុសពីអត្តាអត្តាគ្មានទេប៉ុន្តែមនុស្សវាយល់ថាអត្តាអត្តាគឺព្រលឹងព្រលឹងគឺគាត់តែមើលមិនឃើញទេប៉ុន្តែក្នុងអារម្មណ៍យល់របស់គាត់ព្រលឹងហ្នឹងវាមានភ្នែកយល់ទេមានច្រមុះមានមាត់មានរាងរៅរូបរាងដូចមនុស្សអញ្ចឹងប៉ុន្តែគាត់តែមើលមិនឃើញគាត់យល់ថាអញ្ចឹងរហងាយធ្វើបុណ្យហ្នឹងវាអត់មែនអញ្ចឹងទេយល់អត់វាជាខ្សែកម្លាំងឲ្យប្រែជាដឹងហៅថាវិញ្ញាណកម្លាំងនឹងចេញពីណាចេញពីកលបៈវិលខ្សែកម្លាំងម៉េចបានពូហៅខ្សែកម្លាំងក្មួយមើលអំពូលម៉ែតអំពូលស្អីក៏ដែរកាំរស្មីមើលកាំរស្មីមើលវាសាចយើងមើលទៅធម្មតាយើងស្មានថាវាសាចចេះណាទេវាអត់សាចចឹងទេវាមានខ្សែវាយល់ទេវាមានខ្សែវាអត់ស្អិតជាប់គ្នាទេយល់អត់វាអត់ស្អិតជាប់គ្នាទេខ្សែកម្លាំងយល់ទេដូចគេហៅកម្មរស្មីយល់ទេខ្សែកម្មរស្មីអំពូលមួយអញ្ចឹងវាមានកម្មរស្មីច្រើនយល់ទេហើយដល់ពេលក្មួយសម័យឃើញអាអំពូលនឹងវិលផ្លាប់ណាអញ្ចឹងអាខ្សែហ្នឹងក៏វិលដែរវិញ្ញាណជាខ្សែកម្លាំងយល់ទេអញ្ចឹងបានពូជាតែប្រើពាក្យថាខ្សែកម្លាំងហើយប្រែជាដឹង
អានោះឲ្យយើងយល់អត់មនុស្សអនត្តាហ្នឹងគឺខ្សែកម្លាំងប្រែជាដឹងខ្សែកម្លាំងហ្នឹងកើតចេញពីកលបៈដែលមានធាតុដីទឹកភ្លើងខ្យល់វិលយល់ទេអញ្ចឹងខ្សែវិញ្ញាណដែលជាយើងហ្នឹងគឺវានៅក្នុងទម្រង់នោះនៅក្នុងសភាពលក្ខណៈនោះវាអត់មិនជាធាតទេយល់ទេយើងនិយាយពីស្អីមួយយើងត្រូវយល់ក្នុងរូបអារម្មណ៍របស់យើងនិយាយពីមួកឲ្យដឹងមួកនេះដាក់ពីក្រោយចេះប៉ិនយើងសម័យក្នុងអារម្មណ៍យើងគេហៅរូបអារម្មណ៍យល់ទេយើងសប្តាហ៍ថ្ងៃនឹងបញ្ហាគឺត្រង់ខ្ញុំហ្នឹងវាមិនដឹងពីណាខ្ញុំហ្នឹងចូលមកដើមទ្រូងមកខ្ញុំអញ្ចឹងហែងនេះចូលហែងបើមិនដឹងក្នុងអារម្មណ៍យល់របស់យើងហែងគឺស្អីអាហ្នឹងគេថាបើយើងមិនស្គាល់ខ្លួនយើងផងយើងទៅស្គាល់អីទៀតកើតដែរគិតមើលតកវិជ្ជាបើវាមិនស្គាល់ខ្លួនផងវាស្គាល់អីទៀតកើតដែរយល់ទេអញ្ចឹងបានដំបូងដែលបំផុតណាសត្វអនត្តាហ្នឹងត្រូវស្គាល់ខ្លួនឯងមុនហើយបាត់អីហើយបាត់អវិជ្ជាយល់ទេភាពល្ងឹតល្ងងភាពវង្វេងវង្វាន់អវិជ្ជាហ្នឹងបើខ្លួនឯងមិនស្គាល់ផងទៅវាស្គាល់អីកើតអញ្ចឹងវាអវិជ្ជាពេញតាទង្វើរបស់វាហ្នឹងទៅសាលាទៅរៀនមហាវិទ្យាល័យទៅរៀនអីបើវាអត់ស្គាល់ខ្លួនឯងប៉ុណ្ណឹងវាទៅរោស៊ីទៅរោស៊ីយំធ្វើអីវាអត់ដឹងខ្លួនវាជាស្អីប៉ុណ្ណឹងវាអត់ដឹងខ្លួនវាជាវិញ្ញាណហើយសាលាយន្តនាហ្នឹងគឺគ្រាន់តែជាម៉ាស៊ីនសម្រាប់យកព័ត៌មានតាយល់ទេហើយម៉ាស៊ីនហ្នឹងគឺយើងត្រូវថាសាកថ្មឲ្យវាតាស៊ីដុំសាកថ្មតាហើយរាល់ថ្ងៃយើងយកលើសពីសាកថ្មយល់ទេមានន័យថាយើងអត់ដឹងខុសដឹងត្រូវហ្គេមនេះជាហ្គេមដឹងខុសដឹងត្រូវដឹងថាខ្លួនយើងជាស្អីគេជាស្អីអញ្ចឹងដឹងខុសដឹងត្រូវសម្មាទិដ្ឋិដឹងហើយឃើញដឹងតាមទ្វារទាំង5ដឹងតាមផ្នែកគឺឃើញដឹងតាមត្រចៀកគឺឮតែមិនប្រពុតប្រាប់ថាសំខាន់បំផុតគឺទិដ្ឋិយកទៅទ្វារខួរគិតវិភាគហេតុផលលើព័ត៌មានដែលវាយកតាមទ្វារហ្នឹងយល់ទេអញ្ចឹងបានសំខាន់ជាងគេគឺហេតុផលយល់ទេអារឿងហែកថាហើយហែកមិនបានធ្វើវាអត់បញ្ហាទេវាសំខាន់ត្រង់ហេតុផលហែកហេតុអីបានហែកអត់ធ្វើអាហេតុផលនោះវានាំឲ្យទង្វើហែកតែអត់ធ្វើនោះខុសឬត្រូវយល់ទេដោយពូថាទឹកលិចលោកហើយមិនលិចហ្នឹងយល់ទេវាសំខាន់ត្រង់ហេតុផលហេតុអីបានពូថាលិចហើយវាមិនលិចមនុស្សដែលអត់ចេះស្ដាប់ហេតុផលមានន័យថាវាយកតែព័ត៌មានតាមទ្វារទេយល់ទេវាអត់ចេះគិតវិភាគហេតុផលទេចាញ់ហ្គេមលោកីយល់ទេ
ហ្គេមលូកៃគឺយកទៅវិភាគហេតុផលឲ្យបានដឹងខុសដឹងត្រូវយល់ទេបើហែងគិតទៅហែងខ្លាំងទៅបើខ្លួនយើងក៏អញ្ចឹងដែរខាងគិតដែរណាបើគេខ្ចីលុយហែងហើយថា5 6ថ្ងៃទៅសងហើយគ្នាយកទៅចោលប្លន់អស់ទៅហើយហែងគិតបើខ្លួនណៃយល់ទេបើខ្លួនណៃហែងហែងបានលុយណាសងគេដល់ពេលគេទៅនិយាយប្រាប់ហែងថាបងអើយខ្ញុំមិនបានសងបងព្រោះចោលប្លន់អស់ហើយហេអញ្ចឹងហែងថាសងអានឹងគេហៅមនុស្សអត់ចេះស្ដាប់ហេតុផលយល់ទេវាយកតែព័ត៌មានតាមទ្វាតែជាវាលឺលើគេសន្យាយល់ទេវាអត់ស្ដាប់ហេតុផលទេដូចធនាគាររាល់ថ្ងៃហែងទៅខ្ចីលុយថាសងប៉ុណ្ណេះហែងអត់បានសងព្រោះមូលហេតុអីវាស្ដាប់ទេយល់ទេហ្គេមវគ្គនេះគឺវគ្គអត់ចេះស្ដាប់ហេតុផលគ្រប់បែបយ៉ាងយល់ទេហ្គេមចុះនរោហ្គេមលោកីវគ្គណាក៏ដោយគឺថាកលាបៈវិលមកចញឈុតឆាកឲ្យហែងលីងហ្នឹងឈុតឆាកហ្នឹងអត់ដែលនាំហែងទៅលឺទេនាំហែងទៅខុសលោតយល់ទេវាប្រៀបដូចជាហែងជីថាមួយធំជីថាមួយធំហ្នឹងគេវិលហែងជីហ១២000អ្នកលឺថាហ្នឹងហើយវិលអញ្ចឹងអាហែងហ្នឹងគឺថាកំពុងចាក់ផ្ចិតរហូតយល់ទេវាប្រងតឲ្យហែងធ្លាក់លឺអាថាហ្នឹងទេបើហែងមិនប្រវេវ៉ាតោងមកទេគឺធ្លាក់យល់ទេហ្គេមលូកៃហ្នឹងគឺរុញហែងត្រូវតាធ្លាក់ទេយល់ទេទោះបីហែងជួបរឿងសុបាយចិត្តក៏ដោយហែងជួបរឿងធ្វើកូនអ្នកមានអញ្ចឹងទៅវារុញហែងឲ្យទៅនរោចនោះអើហើយអឺហើយអីនោះយល់ថាជួបរឿងលៀបក៏រុញហែងទៅនោះជួបរឿងពិបាកក៏រុញហែងទៅនោះវគ្គណាក៏ដែរហ្គេមគេលេងអញ្ចឹងគឺកលាបៈវិលមកកលាបៈវិលចេញជាកម្លាំងកលាបៈវិលមកចេញលោកិយលោកិយជាធាតចេញលោកិយនឹងជាបញ្ហាឲ្យហែងដោះស្រាយគ្រប់គ្នារាល់ថ្ងៃយល់ទេហើយបញ្ហានោះរុញហែងទៅរនរក់រហូតយល់ទេហែងត្រូវវិលទៅវាលបូតចេញពីທາງរហូតប៉ុន្តែហែងសវេសវ៉ាតោងអត់ឲ្យលបូតហែងសវេសវ៉ាគិតដឹងខុសដឹងត្រូវនោះហែងអត់ធ្វើយល់ទេបើហែងគិតដឹងខុសដឹងត្រូវហែងអត់ធ្វើហួចខ្លួនយល់ទេគេនឹងគេលេងចឹងអត់មានវគ្គណាស្រួលទេស្រួលហែងចិត្តហែងទេស្រួលចង់ស្រួលដូចហែងថាបានលុយបានកូនអ្នកមានស្រួលប៉ុន្តែបានលុយបានកូនអ្នកមានហែងកើតអឺកើតអីអារម្មណ៍អាញ់ឡើងទៀតហែងមើលកូនអ្នកមាននៅពេញទាំងអស់ណាមានអនាសាធមមួយយល់ហែងគិតមើលសំនាងអីនោះយល់ទេវគ្គជំនាន់អពើក៏ពិបាកយល់ទេជំនាន់ណាក៏ពិបាកដែរជំនាន់ហ្នឹងងាប់នឹងធនាគារងាប់នឹងអាជ្ញាធរហែងធ្វើអាជ្ញាធរហែងហោផោះតាងហោអីគិតកិច្ចកុកលុយគេអីអីហ្នឹងងាប់នឹងទៅហើយហែង
ឥឡូវហ្នឹងហែងភ្លឺហែងបោះឆ្នោតឲ្យហែងគៀងគោគេបោះឆ្នោតឲ្យអីអីហ្នឹងទៅរឿងម្នាក់ម្នាក់សន្តមូលកម្មទុកទាំងអស់ចេតនាហែងកដាលបេះដូង black hole ហ្នឹងក្រោយខ្នងទាញហែងរហូតហែងត្រូវដឹងត្រូវគិតឲ្យយល់កលាបៈខ្លាំងណាស់វល់ខ្លាំងណាស់បើកើតដល់ត្រៃភពដូច្នេះមិនដឹងអាណាទេគឺចំណាយកលាបៈវល់មួយរមមកបានកលាបៈយកមកវល់មួយយកមកលេងហ្គេមហ្នឹងណាដូច្នេះគេមិនភ្លឺទេគេមិនឲ្យហែងមានចេតនាលួចគេឲ្យចេះចុះឲ្យធ្វើគឺថារួចចេតនាហែងនេះអាចេតនាហែងនៅក្នុងបេះដូងហ្នឹងហើយឡើងទៅកាន់ក្បាលគិតគិតភ្លាមម្លឹកហូលនឹងទាញភ្លាមឯងគិតរឿងអខ្វាក់អម្លឹកហូលនឹងទាញភ្លាមឲ្យតែមានអញឲ្យតែមានអញឲ្យតែអត់អញឲ្យតែត្រូវផ្លូវត្រូវអារម្មណ៍ត្រូវហ្គេមហ្គេមនឹងគឺមនុស្សអនត្តាមែនដល់ពេលហែងយល់ផ្លើរមឯងត្រូវគិតអីគិតទៅធ្វើអីធ្វើទៅព្រោះអារម្មណ៍គិតហេតុផលមិនមែនជាអារម្មណ៍អញគិតហេតុផលទេគឺជាអារម្មណ៍គឺវិញ្ញាណវិលគិតយល់គិតហេតុផលដឹងខុសដឹងត្រូវបញ្ញាអានោះបញ្ញាយល់ទេគិតហេតុផលដឹងខុសដឹងត្រូវបញ្ញាគិតហេតុផលអានោះវាអត់គិតហេតុផលទេវារកតែប្រយោជន៍យល់ទេប្រយោជន៍របស់វិញ្ញាណគឺស្ដាប់ធម៌ហ្នឹងហើយយល់ទេព្រោះអ្វីអ្វីដែលហែងគិតយល់នឹងវាសន្សំទុកក្នុងអារម្មណ៍យល់ទេអានសន្សំទុកក្នុងអារម្មណ៍ហ្នឹងហើយទៅតាមអារម្មណ៍ហ្នឹងរហូតយល់ទេហែងងាប់ទៅហ្នឹងយកតាណុងយកបានតាណុងអារម្មណ៍យល់ហ្នឹងយល់ទេអាឃើញក៏យកបានអាលឺក៏យកបានអាហត្ថិនក៏យកបានយកបានតាអារម្មណ៍គិតហេតុផលយល់នោះយល់ទេដល់ពេលហែងមានសាលាយត្នៈថ្មីពុទ្ធគិតទៀតយល់ទៀតយល់ទេសត្វដែលមានផ្លូវអារម្មណ៍ត្រូវដឹងដល់គិតហេតុផលយល់គឺអត់មាននរោទេអត់មានអបាយភូមិទេនរោបិទទ្វារពួកសត្វទុគតិភពគឺជាសត្វដែលអត់បញ្ញាទេគឺវិញ្ញាណវិលខមៈយល់ទេហែងមើលយួនមើលភ្លើចឹងងំណាវាគឺថាយួនឆ្លាតយួនបញ្ញាអើវាបានតែបញ្ញាជាមួយអាភ្លើហែងនោះជាមួយអញមើលអញស្គាល់វាវាមិនស្គាល់អញទេហែងឯងសួរបាញ់សត្រូវហែងស្គាល់ជំរុំវាឯងមើលឃើញវាវាមើលមិនឃើញហែងទេទួលផ្លោងហ៎គ្មានខុសទេបិណ្ឌហែងភ្លើពេកយល់ទេបានជាយួននឹងវាជន់ក្បាលហ្នឹងយល់ទេហែងភ្លើពេកអញ្ចេះគិតហេតុផលបើអញចេះគិតហេតុផលអញគិតយល់ចិត្តវាមើលវាទៅដូចបាត់ដៃយល់ទេនគរកដាលណាមនុស្សនគរកដាលណាចាញ់មនុស្សនគរខាងខាងអាល្បិចកលនោះអីយល់ទេយើងមនុស្សសុចរិតដឹងដល់គិតហេតុផលយល់ទេវាដឹងទ្វានហ្នឹងហែងគិតមើលទៅវាឆ្លាតអត់មនុស្សគឺមានតែខ្លួនមួយគត់មកដោះកងទុកគិតគិតដោះកងទុកតែមួយគត់យល់ទេ
អត់មានកូនអត់មានប្រពន្ធអត់មានអាណាជួយអាណាទេអត្តាហេអត្តនោនេះថាដោះកងទុកហ្នឹងយល់ទេអត់ដឹងខុសដឹងត្រូវព្រោះហ្នឹងមិនថាយួនឆ្លាតយកទៅឲ្យពូជសាសវាមនុស្សក្នុងលោកគ្មានពូជសាសទេពូជសាសនោះលោកកៃយើងនិយាយគ្នាទេយល់ទេគ្រាន់តែយើងនិយាយគ្នាថាកូនអញកូនហែងពូជអញពូជហែងចេះយល់ទេបើក្នុងចិត្តយើងអត់ប្រកាន់ទេយល់ទេគឺថាឲ្យតែពីណាដឹងខុសដឹងត្រូវគឺនៅខាងយើងយល់ទេយួនយើងស្អប់វាមកពីវាខូចតាបើវាល្អយើងស្រឡាញ់តាយើងមិនប្រកាន់យួនទេខ្មែរក៏ដែរបើហែងខូចក៏អញស្អប់ដែរយល់ទេអត្តរងនឹងហើយដែលពូពន្យល់ក្មួយអញថាពូនឹងហើយជាអ្នកមកជួយខ្មែរនោះយល់ទេហើយកុំគិតពីរឿងសបកខ្មែរគិតពីសបកខ្មែរនោះអញជួយមិនបានព្រឿនចងប់ដឹងអាណាខ្លះយល់ទេចរិតខ្មែរឥឡូវដូចយួនហ្នឹងជួយមិនបានហើយចង់ហើយខ្មែរដែរហើយគឺចិត្តចិត្តហើយដូចយួនហ្នឹងយល់ទេអញនឹងហើយជួយខ្មែរនោះហើយមើលនេះនេះនេះពួកដែលមានសន្តានជាខ្មែរទាំងអស់ត្រូវបានអញជួយនោះគឺថាខ្មែរហ្នឹងវាចាញ់គេយល់ទេបែកបងបែកប្អូនទៅធ្វើជះគេសុកគេអស់ទៅតើតាព្រំចុះមកជួយគ្មានណាជួយបានខ្មែរហ្នឹងយល់ទេមានតាព្រំហ្នឹងទៅប្រមូលមកវិញកុំឲ្យធ្វើកាច់គេអីសក់គេហ្នឹងប៉ិនតែប្រមូលសណ្ដានណាប្រមូលសណ្ដានខ្មែរណាមិនប្រមូលរូបខ្មែរមកទេយល់ទេព្រំចុះពីព្រំមកមកជួយខ្មែរវិញតើតអ្នកមានបុណ្យមកបានជួយបានយល់ទេប៉ិនណាជួយសណ្ដានជាខ្មែរណាមិនជួយរូបជាខ្មែរទេយល់អត់មនុស្សគឺវិញ្ញាណចិត្តគឺវិញ្ញាណជួយមនុស្សគឺជួយចិត្តនោះហើយបើចិត្តនោះមិនមែនខ្មែរផងថាខ្មែរដែរយល់ទេអ្នកមានបុណ្យមកជួយខ្មែរវិញហ្នឹងពួកអាណាជួយបានហើយគិតអាណាជួយបានបើអត់ជួយបានទេក៏អត់មានកន្លែងឲ្យព្រះសិអាមេត្រីត្រាស់ដឹងដែរព្រះសិអាមេត្រីត្រូវត្រាស់ដឹងនៅនគរកដាលហើយចុះបើស្រីស្រីឥឡូវសិនម៉ៃយូស្រីអស់ញងហើយនំម៉ែព្រះសិអាមេត្រីងាប់អាម៉ែព្រះសិអាមេត្រីយ៉ាងនឹងងាប់តើតែលិចទឹកងាប់អន់មកហើយសល់ស្រីស្រីនេះអ្នកយល់ចឹងវិញ្ញាណវាខ្មាស់បាត់ទៅជាម៉ែព្រះសិអាមេត្រីកើតយល់ទេពូចឹងនិយាយធំរឿងអីពូចឹងនិយាយធំរឿងវិញ្ញាណដឹងណាកាលណាវិញ្ញាណគិតហេតុផលយល់មិនវិញ្ញាណឃើញទេយល់ទេពួកសាលាយន្តណៈហ្នឹងត្រូវយល់ត្រូវគិតឲ្យចេញជារូបអារម្មណ៍ថាវាគ្រាន់តែជាសាលាយន្តណៈទេគ្រឿងពាក់យកព័ត៌មានរបស់វិញ្ញាណទេយល់ទេវិញ្ញាណយកព័ត៌មានហ្នឹងទៅវិភាគនឹងទ្វារខួរអានោះគេហៅទ្វារមโนការដឹងនៅទ្វារភ្នែកគឺឃើញការដឹងនៅទ្វារត្រចៀកគឺឮការដឹងនៃទ្វារខួរទ្វារមโนគឺយល់យល់ទេស្ដាប់យល់គិតយល់គិតទៅយល់
អានោះជាការដឹងចុងក្រោយបំផុតរបស់វិញ្ញាណយល់ទេជាការដឹងសម្រេចអញ្ចឹងបានប្រពុតលោកហៅការដឹងរបស់វិញ្ញាណប្រើទ្វារមនោគិតហេតុផលហ្នឹងជាការដឹងបតមត្តសច្ចៈយល់ទេការដឹងតាមទ្វាររបស់វិញ្ញាណជាការដឹងសមតិសច្ចៈសច្ចៈប្រែមកថាការពិតរបស់វាគឺកាប់មកឈឺឈឺមិនការពិតរបស់វារបស់វិញ្ញាណប្រើទ្វារកាយយល់ទេប្រើទ្វារភ្នែកឃើញយងមែនយល់ទេនឹងជាការពិតរបស់វារបស់វិញ្ញាណវាបានឃើញយងមែនប៉ុន្តែខុសការពិតទេខុសព្រោះអីបានយើងហ៊ានថាខុសព្រោះការឃើញជាធាតយល់ទេហើយក្នុងលោកីនេះវាអត់មានធាតទេវាមានតែកលាបៈវិលនោះកលាបៈវិលចេញជាកម្លាំងចេញជាកម្មហើយកម្មប្រែមកជាធាតក៏ដែរអត់ទេខេតផលដែលយើងហ៊ានសន្តានថាអាការឃើញនឹងការពាល់ត្រូវតាមទ្វារទាំង5នឹងខុសការពិតទេអញ្ចឹងបានប្រពុតហៅថាសមតិសច្ចៈសច្ចៈប្រែមកថាជាការពិតដែលវាបានពាល់ត្រូវបដិសេធវាមិនយល់ទេប៉ុន្តែការពិតមែនតើនេះអត់ទេអញ្ចឹងបានគេសមតិសន្មតការពិតដែលវិញ្ញាណសន្មតទេនៅនឹងទ្វារយល់ទេអញ្ចឹងហើយបានវិញ្ញាណត្រូវនាំយកព័ត៌មានទៅវិភាគនឹងទ្វារខួរដើម្បីរកការយល់ការពិតយល់ទេហើយចុះបើហែងមិនចេះស្ដាប់ហេតុផលផងហែងមិនដឹងការពិតយល់អត់ខំវាសនាដសៃប្រសាទខំវាសនាស្អីទឹកលិចលោកខំលិចហែងមិនដឹងការពិតចិត្តអញនឹងវាយ៉ាងម៉េចបានអញថាទឹកលិចលោកនោះយល់ទេវគ្គហ្នឹងគឺវគ្គប្រឡងណាអញបដិញ្ញហែងតាំងពី2006មកដល់ឥឡូវ2006មកដល់ឥឡូវដល់ពេលវគ្គចុងក្រោយហ្នឹងគឺវគ្គប្រឡងយល់ទេប្រឡងផ្ដាច់ព្រាត់អាណាជាប់រស់អាណាធ្លាក់លិចទឹកងាប់អាលីងហើយចាំមើលងំចឹងហើយគិតពីលក្ខណៈរបស់លោកីទៅហើយយល់ទេលក្ខណៈរបស់លោកីគឺស្ថិតនៅក្រោមច្បាប់អនិច្ចំទុក្ខំអនត្តាទុក្ខំប្រែមកថាវាមានទីបំផុតរបស់វាស្អីក៏ដោយក៏ត្រូវមានទីបំផុតរបស់វាយល់ទេឥឡូវយើងនិយាយពីគំរូសង្គមចោះមិញម៉ូតមិញម៉ូតសក់ម៉ូតខោអាវម៉ូតស្បែកជើងម៉ូតអីយល់មកម៉ូតមកម៉ូតម៉ូតឥឡូវឯងនិយាយពីម៉ូតសង្គមចោះអូសង្គមចេះតែរីកចម្រើនទៅលហូតម្ងចេះទៅមានម៉ូតចេញហ៎ហើយគិតហេតុផលមើលមានម៉ូតចេញហ៎គិតឲ្យយល់ពីអនិច្ចំទុកខាងនោះយល់ទេតើវាអូមនុស្សរីកឥឡូវខ្មែរយើង6 10លានណាអង្ការពីមុនជំនាន់ពើតប្រហែល6លានទេហើយឥឡូវ6 10លានណាហើយទុក20ឆ្នាំទៀតទៅ32លានណា32លានឈប់ទេ60លានណា100លានណាតើមានដីនៅដែរប៉ុណ្ណឹងយល់ទេបើ100លានណានៅតែមានដីនៅទៀត200លានណាទីបំផុតរបស់វាទុកខាងប្រែថាមានទីបំផុតរបស់វាធម្មជាតិនេះធម្មជាតិលោកីនេះគឺថាស្អីស្អីក៏ដោយក៏មានទីបំផុតរបស់វាយល់ទេ
វាត្រូវតែមានទីបំផុតរបស់វាឥឡូវហ្នឹងដល់ទីបំផុតហើយហើយកើតមកទាន់ទីបំផុតហើយលិចលោកម្ដងយល់ទេដើម្បីសាដានជាថ្មីសាដើមជាថ្មីម៉ូតសក់ហែងចេញច្រើនម៉ូតពេកឥឡូវហែងកើតចំមកម៉ូតចុងក្រោយហើយយល់ទេយល់ទេត្រូវមកវិញទៅមកដើមវិញយល់ទេហែងមើលមានម៉ូតស្អីបានយូរអាហែងគិតហ៎មានម៉ូតស្អីបានយូរអញអាយុ57 58ប៉ុណ្ណឹងអញកើតជំនាន់អញគិតរឿងធំដឹងក្តីចុះដឹងក្តីជំនាន់លន់ណុលហើយមើលលន់ណុលមកពតអញរត់លូនចង់ងាប់រត់អាក្រោះរត់អីនោះតែបានសំអាងតិចឥឡូវនេះក5កអីមកតិចទៀតវាចប់វគ្គយល់ទេព្រោះលោកកៃនឹងដំណើរការដោយកម្មមិនដំណើរការដោយមនុស្សទេមិនអាចថែរក្សាបរិស្ថានទៅពិភពលោកនឹងបានយូរមិនចង់ទេយល់ទេកម្មវាបង្កើតលោកកៃនឹងឲ្យហែងលេងឈុតឆាកឈុតឆាកឈុតឆាកវគ្គអពរទៅវគ្គសម័យឥឡូវនឹងហែងបោះច្រឡំពីណាហែងគេងប្រវាញ់គេហែងធ្វើបាបគេហែងស្អីស្អីហែងជួយគណៈបកហែងដើម្បីយកស្លឹកឆ្នោតនោះហែងខូចអាតួទាំងអស់ពេញលោកមិនតែប្រទេសខ្មែរទេពេញក្នុងលោកទាំងអាមេរិកទាំងអង់គ្លេសទាំងអ៊ុយក្រែនទាំងអីទាំងអស់សត្វតែមូកាន់ទុកមកយល់ទេកាលាបកវិលមកចេញលោកីហើយលោកីនឹងទុកធ្វើអីថាទុកឲ្យទួលេងយល់ទេហើយលេងវគ្គណាក៏ដោយអញថាដូចជីកឡើងអាថាវិលមិញនោះក្វែងហាញទៅក្រោមលោតទៅរកផ្លូវតណ្ហាយល់ទេប៉ុន្តែហែងមិនព្រមទៅតើអាថាវិលដល់ពេលហែងសវេសវ៉ារតោងយល់ទេដល់ពេលតោងជាប់វាអត់ធ្លាក់ទៅហែងសវេសវ៉ាគិតខុសគិតត្រូវហែងមិនធ្វើគេឲ្យហែងធ្វើហែងធ្វើព្រោះហែងគិតដឹងខុសដឹងត្រូវអាណាអត់គិតដឹងខុសដឹងត្រូវរតែប្រយោជន៍អាហ្នឹងហើយជាប់ងងយល់ទេហែងចំណងពតគេឲ្យហែងចូលខាងអពើទៅរស់ចូលទៅវាយគេអញ្ចឹងអ្នកជំនន់អពើហ្នឹងហែងមើលទៅមើលនឹងស្វាភ្នែកហែងមើលថាជំនន់អពើហ្នឹងពិបាកវគ្គនឹងវគ្គពិបាកយល់ទេប៉ុន្តែអាអ្នកល្អហ្នឹងហែងដាក់ក្បាលមកត្បូងជាប់ងាប់ទៅលើអស់ហើយយល់ទេចុងក្រោយគង់តែងាប់ដូចតែគ្នាទេងាប់តែម្ដងដូចគ្នាទេយល់ទេអញ្ចឹងអាចរណពតនោះដាក់មកត្បូងជាប់ទៅលើបាត់ហើយហើយអានអ្នកនៅមកដល់ឥឡូវធ្វើអីវោជិះជាន់គេអីណាសំណាងណាខ្ញុំហែងគិតស្វាខួរទៅយល់ទេឥឡូវចិត្តដល់ថ្ងៃងាប់អាគេដាក់មកត្បូងជាប់នោះគួយមើលពីលើមកសោចតែដល់វិញវាមិនងាប់ទៅណាកំពុងអភ័យយល់ទេហើយធ្វើបាបគេកលេចកលុចយល់ទេហើយសបាយនឹងអាលោកសម្ភារៈហ្នឹងវាពុលឬអីទៅក្រោមយល់ទេងាប់ទៅក្រោមអញ្ចឹងហើយមើលទ្វាខួរជានិច្ចកាលគ្រប់សម័យកាលហើយមើលទ្វាខួរសម័យកាលអពតកំឡាំងចុះចេះកំឡាំងវាចុះចេះចុះចេះមុននឹងឡើងទៅវិញវគ្គពូបានឈានឡើងទៅវិញយល់ទេកំឡាំងវិលឡើងជាប៉ារ៉ាបូលឡើងចុះចេះយល់ទេ
អញ្ចឹងពីជំនាន់ពើតមកនៅលឿនទេយល់ទេអ្នកជំនាន់ឥឡូវមកចុះខ្លាំងយល់ទេឥឡូវនឹងសត្វនៅរក់ប្រាត់ឡើងមកចាប់ជាតិច្រើនមែនតើមើលលេងដល់ខោដល់ត្រូវហ៎បើហើយមើលនឹងឃ្លៀកភ្នែកហើយថាសម័យនេះសម័យសុបាយយល់ទេបើហើយមើលទ្វារភ្នែកឃើញសម័យនឹងសម័យសុបាយប៉ិនបើហើយមើលទ្វារខួរមើលហើយគិតយល់មើលគិតយល់សម័យនឹងសម័យចុះរក់យល់ទេហើយគិតពីសភាពកម្លាំងមើលសភាពកម្លាំងវិលចុះហើយឡើងចេះអញ្ចឹងជំនាន់អពើតទំដល់នេះយល់ទេឥឡូវចុះហើយមុននឹងឡើងវាចុះដល់បាតតែវាឡើងយល់ទេពេលពូបានឈានឡើងវិញតាមពិតទៅវាឡើងណាឡើងតាំងពីពូចុះពយល់មកអ្នកមានបុណ្យដាក់ជើងចុះលើផែនដីចាប់អូតូចាប់ជាតិនឹងក្នុងផ្ទៃមេដាហ្នឹងគឺឡើងហើយប៉ិនវាចាប់តាមពីកូនក្មេងមកវាមិនទាន់ដល់ពេលពូចាប់ចេញធ្វើនយោបាយពូចេញពយល់មនុស្សចាប់ដើមដឹងខុសដឹងត្រូវបានខ្លះបានអលីភីខ្លះយល់ទេឡើងខ្លះហើយយល់ទេទ្វារភ្នែកមិនទាន់ឃើញឡើងនេះប៉ិនទ្វារខួរឃើញឡើងហើយយល់ទេប៉ុន្តែសភាពលោកីឲ្យមើលឃើញបើហែងមើលក្នុងភ្នែកឃើញសម័យឥឡូវនោះល្អមែនតើប៉ុន្តែអញប្រាប់ហើយថាទោះបីសម័យល្អសម័យពិបាកយ៉ាងម៉េចក៏ដោយក៏អត់យូរដែរ20ឆ្នាំ50ឆ្នាំ40ឆ្នាំ50ឆ្នាំប៉ុណ្ណឹង10 20ឆ្នាំតាមប៉ុណ្ណឹងអត់យូរទេអញ្ចឹងហើយបានខ្មែរក៏ថាមានតែបីតោឯងក្រមតែបីជំនាន់ឯងជីវរមន្តភ្លឺណាស់ឯងបើតោកូនតោចៅបានយងគាត់តោកូនគាត់តោឥឡូវអស់យល់ទេកុំចង់តោកូនតោចៅតោទៅមានណាទៅទេថាវាមិនបានទេហើយចាំមើលទៅវាមិនបានទេកុំចង់ប្រឆាំងកម្មមិនទេយល់ទេមានតែបីតោក្រមតែបីជំនាន់ឯងយល់ទេហើយត្រូវរស់នៅតាមកម្មតាមកម្មវិធីហ្គេមហើយឃើញពាក្យកម្មវិធីមានពាក្យកម្មហ៎កម្មវិធីហ្គេមយល់ទេគឺថាហែងអត់អាចរៀបចំលោកីនឹងបានទេថែរសាបរិស្ថានអីចេះថែទៅអឺរ៉ុបអីចង់ចេះថែទៅប៉ុន្តែគឺថាស្អីស្អីទាំងអស់កម្មរៀបចំទាំងអស់យល់ទេឲ្យថ្ងៃហ្នឹងហែងមានចិត្តចង់ធ្វើនេះចង់ធ្វើនោះចង់បង្កើតអានេះដាក់គីមីនោះអានោះដាក់គីមីនេះវាបណ្ណាចិត្តហែងអញ្ចឹងមកប៉ុន្តែដោយសារហែងគិតដឹងខុសដឹងត្រូវហែងមិនធ្វើយល់ទេគ្រប់ពេលទាំងអស់ព្រឹកឡើងហ្នឹងមានកំណត់ធ្វើចេះចុះទៀតទៅអាខូចទៀតយល់ទេហែងត្រូវគិតឲ្យយល់ថាហែងជារបស់មួយដែលមានវិញ្ញាណហែងគឺជាវិញ្ញាណអាសបកហ្នឹងគឺជាសាលាចតនៈទេយល់ទេដល់ពេលហែងរាល់ថ្ងៃហែងយកមកបំពេញសបកហ្នឹងហើយហ្គេមនេះជាហ្គេមអត់វិញហ្គេមដឹងខុសដឹងត្រូវហើយឥឡូវហែងវិញហ៎អញ្ចឹងមុនគេបំផុតគឺហែងត្រូវស្គាល់ខ្លួនហែងជាមុនសិនបានហើយអស់អវិជ្ជាអវិជ្ជាបញ្ញាសង្ខារាសង្ខារាបញ្ញាវិញ្ញាណអវិជ្ជាស្អីស្អីយល់ទេអវិជ្ជាវិញ្ញាណនោះវិញ្ញាណមកពីស្អីមកពីស្គាល់ខ្លួនឯងហ្នឹងយល់ទេមុនគេបំផុតត្រូវស្គាល់ខ្លួនឯងសិនយល់ទេត្រូវស្គាល់ខ្លួនឯងសិនបានមានសមាទិដ្ឋិអនុស្គាល់ខ្លួនឯងសមាទិដ្ឋិសមាទិដ្ឋិអំពីខ្លួនឯងសមាទិដ្ឋិហើយ
បានមានសម្មាសង្កប្បៈដឹងដោយការគិតយល់យល់ទេដឹងដោយការគិតយល់ហើយសង្ឃ័យនេះដឹងដោយភ្នែកឬខំវាសនាថាទឹកលិចលោហើយលិចយោខឹងហ่ะយល់ទេប៉ុន្តែដឹងដោយទ្វាខួរមកគិតហេតុផលមកវាមិនដែលគាត់ទៅនិយាយចុងទេហ่ะគាត់អត់ស្គួតផងគាត់មានរឿងអីគាត់ហើយបានគាត់និយាយចុងយល់ទេអញ្ចឹងបើហែងមិនយល់ទេអង្គុយស្ដាប់គាត់និយាយមើលគាត់ឃើញអីបានគាត់ថាទឹកលេងលោកនោះមិនមែនគាត់បោកទេហើយក៏មិនមែនដសៃប្រសាទដែរដឹងដល់គិតហេតុផលយល់រោការពិតយល់ទេមនុស្សអញ្ចឹងយូរយូរមានមួយណាអញ្ចឹងបានអ្នកមានបនចុះមកស្រង់យកអ្នកមានសិលនោះតិចណាហើយចង់ទៅដឹងតាមទ្វាភ្នែកទៅវានោះទៅទៅវិញណាយល់ទេមានបាក់ទេហោស៊ីទៅហោស៊ីយុទ្ធនាយកទៅឲ្យសបោតបោអញឲ្យស៊ីហ្នឹងមកចការមកអញឲ្យស៊ីបាយចាំដល់ថ្ងៃទឹកលិចលោកយល់ទេហើយស៊ីទៅមិនបាច់រើអីក៏ដោយស្អាប់ធោះឲ្យយល់ស៊ីខ្លួនថាបានឲ្យសបោរស់ទៅហើយរោយកទៅធ្វើអីហើយរោយកទៅទុកអីអញចង់ថាទេហើយរោយកទៅបុកញុកអីហ្នឹងរោដោយវវែងយល់ទេអញចង់និយាយថាម៉េចអញចង់និយាយថាវិញ្ញាណណាគឺថាគ្មានអីដឹងក្រៅពីការគិតយល់ទេគិតយល់បានដឹងយល់ទេអញ្ចឹងដើម្បីគិតយល់បានទី1ទៅយល់ធោះដើម្បីឲ្យខ្សែវិញ្ញាណនឹងវិលត្រឹមញាក់យល់ទេទី2ទី2គឺសម្មាសង្កប្បៈត្រូវតែខ្លាំងអញ្ចឹងហើយបកកើនរហូតមានន័យថានៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ហើយហ្នឹងគឺហើយប្រើការគិតយល់ហ្នឹងដើម្បីដឹងរហូតរឿងអីក៏ដែរយល់ទេជាពិសេសគឺរឿងការសន្និដ្ឋានពីចិត្តគេហ្នឹងកុំលឿនពេកមើលយល់ទេបើគិតយល់ផងហើយថាគេចេះគេចង់អញ្ចឹងយល់ទេគិតហេតុផលឲ្យយល់វគ្គហ្នឹងវគ្គប្រឡងហ្នឹងណាប្រឡងអាវិញ្ញាណដឹងតាមទ្វាឬវិញ្ញាណដឹងតាមគូអាដឹងតាមគូដឹងដល់គិតហេតុផលយល់ដឹងតាមទ្វាដឹងដល់ភ្នែកបើហែងដឹងតាមភ្នែកមើលមកឃើញខំវាសនាឈឺឈឺនោះឈឺចំកន្លែងគូទៀតគេថាដាច់សរសៃឈាមក្នុងក្បាលបើហែងចេះគិតហេតុផលដាច់សរសៃឈាមក្នុងក្បាលមែនបើយល់ឡើងត្រុយមែនទេហើយល្ងងមិនចេះគិតហេតុផលយល់មនុស្សដាច់សរសៃឈាមឈួតទៅពយល់ធោះឯងគួយស្អាប់គុំគ្នាចឹងហើយវាអត់ចេះឆ្ងល់ទៀតណាបើថាអញវិឈួតថាអញវិឈួតហើយចូលអា LDP ទាំងអស់មកមកកណោនេះអង្គុយស្លាំថាឈួតទាំងអស់វាមិនសមទេវាមិនត្រូវហេតុផលទេយល់ទេមនុស្សអញឈួតហើយមនុស្សមកអង្គុយស្ដាប់អញអត់ឈួតទេមិនត្រូវទេមានឈួតដែរយល់ទេបើបោកហេតុផលអញរកការពិតឃើញឯងវគ្គហ្នឹងគឺវគ្គប្រឡងសមិទ្ធិអាដឹងតាមទ្វានិងបរមត្តដឹងតាមគូយល់ទេអាណាដឹងតាមគូសត្វមានសិលអ្នកមានបុណ្យចុះមកយកតសត្វមានសិលអញ្ចឹងបានត្រូវហើយគិតមើលបើចូលសត្វមានសិលធ្លាប់រាប់បាត់លោកហើយទៅរោម៉េចនៅតាមផ្ទះឥឡូវឲ្យញ៉ៅហើយរោហើយដើរធ្វើម៉េចហើយដើរសួរយល់ទេ
តើតែអញ្ចឹងតើតារែងរបៀបអញ្ចឹងអាសត្វណាមានទ្វារមនោចេះគិតហេតុផលដឹងដល់ចេះគិតហេតុផលស្ដាប់អញយល់សត្វណាដែលអត់មានទ្វារមនោទេដឹងដល់ទ្វារភ្នែកជេរអញទាំងអស់មកសក់ខ្មែរជេរអញទាំងអស់កម្មវារៀបចំណានគរកណ្ដាលប្រទេសខ្មែរនគរកណ្ដាលគុំឲ្យមនុស្សទាំងអស់នៅក្នុងនគរកណ្ដាលសមាជិកណាក៏ដោយប្រជាពលរដ្ឋណាក៏ដោយឲ្យតែខ្មែរយល់ទេនៃនគរកណ្ដាលគាត់គុំទៅបន្ទោសកលាបៈកលាបៈនឹងវារៀបចំគុំឲ្យបន្ទោសកលាបៈថាហីអ្នកមានបនមកចូលស្រុកខ្មែរមិនកើតស្រុកខ្មែរខ្ញុំមានដឹងផងអត់ទេអ្នកមានបននឹងបើគណៈបកនយោបាយយូរហើយណាហើយមើលសភាពអ្នកមានបនមើលគឺថាអត់រោសលក្ខណៈទេគឺគិតតែបញ្យលហើយមើលទ្វាខួរទៅរូបភាពគឺធ្វើនយោបាយយល់ទេរូបភាពដូចធ្វើនយោបាយប៉ិនសេចក្តីពិតគឺបញ្យលទេចែកធំទៀនទេនងឯអ្នកមានបនយល់ទេដល់ពេលចុងក្រោយហើយកុំបន្ទោសថាអ្នកមានបនចុះសូខ្មែរហើយហើយមិនដឹងណាគឺក្លុកហើយថាទឹកលោកទឹកលោកផ្អល់អស់សូខ្មែរគ្មានសល់កូនងៀបណាទេស្គាល់ខំវាសាទាំងអស់យល់ទេហើយអាណាថាអញយ៉ងយល់ទេពីយូរមកហើយថាអញយ៉ងអញយ៉ងគណៈបកប្រជាជនអញជេរផ្អើលទៀតកុំឲ្យអញថាយ៉ងយល់ទេកម្មវិរៀបចំគឺថាពេលនោះអញនៅក្នុងសបកសត្វសោយមានអារម្មណ៍មិនចង់មកយល់ទេបើឲ្យអញនៅក្នុងសបកសត្វសាងគឺគិតមុនបានមានចេតនាក្រោយអញមិនអញ្ចេអញធ្វើយោបាយយូរហើយអញ្ចេប៉ុន្តែថ្ងៃនោះគឺថាសបកសត្វសោយសត្វសោយតែមានអារម្មណ៍មិនទៅធ្វើចង់មកបើសត្វសោយមានចេតនាទៀតមូកម្មទុកទៀតដែរសោយទៀតដែរយល់ទេប៉ុន្តែហើយវាអត់យល់អញ្ចឹងបានថាអវៈចុងក្រោយនឹងហែងត្រូវប្រើទាំង3ទី1ហែងត្រូវគិតហេតុផលរឿងដែលហែងគិតហេតុផលបានគិតទី2គឺហែងប្រើភាពជាឪពុកឪពុកបើហែងសួរឪពុកកន្លែងខ្លះហែងសួរឪពុកសមទោះហែងផលឪពុកនោះកូនបកកើតទៅសួរអញ្ចឹងសមឯឪពុកហៅថាទឹកលេងលោកហែងមកហើយតាយីយើងមិនសួរហោហេតុផលសួរដូចអ្នកតន្ត្រីអពុកអពុកហៅហើយអពុកពុកពីណាអពុកខំវាសាទៀតមិនអពុកអន់ណាបញ្ញាក៏បញ្ញាជាងយើងទៀតហើយគឺថាគាត់ស្រឡាញ់យើងដោយស្មោះតាំងពីដើមមកយល់ទេហើយសួរអត់សមយល់ទេនឹងអត់សមកូននឹងអពុកនឹងអត់សមអានឹងគឺសិលហ្គេមនេះជាហ្គេមសមាទិដ្ឋិសមាទិដ្ឋិគឺបញ្ញាយល់ទេហើយសិលសមាធិបញ្ញាហើយប្រើទាំងអស់អាសិលក៏សិលបងធ្វើលឺប្អូនអញ្ចឹងត្រូវទេមិនសមទេហើយសួរអើអញ្ចឹងមិនសមទេប្រើសិលយល់ទេទី3ប្រើទំនុកចិត្តរវាងអើនិងកូនទំនុកចិត្តអូហើយចង់ដឹងរឿងឈានណាអញនិយាយប្រាប់ហែងក៏ឯងយល់ដែរយល់ដែរដូចអញឧទាហរណ៍ឥឡូវអញនិយាយបន្តិចចុះអាណាគាសកតាហើយនឹងសោតាគឺជាថ្នាក់ពណ៌ត្រូវប៉ុន្តែវាពណ៌ត្រូវផ្សេងគ្នា
ពណ៌ត្រូវឯងស្គាល់ពណ៌ត្រូវនេះពណ៌ក្តាច់ឈឺពណ៌ពណ៌ត្រូវប៉ុន្តែពណ៌ត្រូវផ្សេងគ្នាបានគេហៅអនាគាបានគេហៅសក្តាបានគេហៅសាតាអញ្ចឹងពូវាពណ៌ត្រូវខុសគ្នាយល់ទេវាពណ៌ត្រូវដឹងដោយពណ៌ត្រូវមិនមែនដឹងដោយគិតយល់ទេដឹងដោយពណ៌ត្រូវយល់ទេគឺជាលោកីយចិត្តទាំង3ថ្នាក់ហ្នឹងសោតាក៏លោកីយចិត្តសក្តាក៏លោកីយចិត្តអនាគាក៏លោកីយចិត្តឲ្យតែលោកីយចិត្តគឺពណ៌ត្រូវពណ៌ត្រូវលោកីយល់ទេពណ៌ត្រូវលោកីមានន័យថាពណ៌ត្រូវធៀបអត់ពណ៌ត្រូវកម្មយល់ទេពណ៌ត្រូវខុសការពិតអញ្ចឹងលោកីយចិត្តវានៅពណ៌ត្រូវខុសការពិតទេយល់ទេតរៈអរហន្តបានពណ៌ត្រូវកម្មពិភពលោកនេះកើតពីកម្មវាពណ៌ត្រូវតែកម្មណែអត់មានខ្លួនទេអស់លីងអស់ឧបទានយើងអស់ទិដ្ឋិអស់សកាយទិដ្ឋិមិនអស់ឧបទាននេះក្តិចនេះឈឺយល់ទេហើយព្រំព្រំរូបរូបព្រំរូបភពមានតែរូបទេមានន័យថាក្តិចអត់ឈឺទេវាមានតែរូបយល់ទេលើបបាក់យល់ទេឃើញបបាក់យល់ទេដល់ពេលអនាគាទៀតព្រំនោះមានព្រំមានសោតាមានអនាគាមានសក្តាជុងដល់ពេលអនាគាអនាគានោះថ្នាក់ពណ៌ត្រូវប៉ុន្តែពណ៌ត្រូវលោកីទេអត់ទាន់ពណ៌ត្រូវកម្មទេយល់ទេឥឡូវអញដើរអាកាន់ក្នុងអញពេលជន់ទៅអញដឹងអនាគាហ្នឹងអញដឹងអនាគាហ្នឹងហើយអាខាងក្រៅអញហ្នឹងដឹងដោយហែងអញ្ចឹងដល់វាពីរអញ្ចឹងយល់ទេវាពីរអញ្ចឹងក្នុងខ្លួនអញវាពីរអញ្ចឹងដើម្បីអញឲ្យបានឈានអនាគាឯងវិញនោះអញវាដល់ពេលអញបានឈានហ្នឹងគឺអាខាងក្រៅក៏ដឹងអនាគាអាខាងក្នុងក៏ដឹងអនាគាយល់ទេឥឡូវអញអាខាងក្រៅដឹងដោយហែងអញ្ចឹងហើយទៅពេលអញជន់ទៅស្ពឹកស្ពឹកអាខាងក្នុងវាដំណើរការអនាគាអញនោះយល់ទេអាសរសៃផ្សាទៅយល់ទេទាន់បានឈានអាត្រង់ហ្នឹងគឺថាហែងត្រូវទុកចិត្តអើហែងប្រើទាំងសិលប្រើទាំងបញ្ញាប្រើទាំងការទុកចិត្តយល់ទេបានហែងអាចឆ្លងផុតវគ្គនឹងកើតបើមិនអញ្ចឹងទេហែងចេះសង្ស័យអើចេះអើចុះអញខ្លួនតែមួយទៅអញបោកហើយយំធ្វើអីហើយស៊ីលុយអញស៊ីលុយហើយហងៃជីអីក៏ភ្លើក៏ភ្លើមចេះគិតហេតុផលអញ្ចឹងតិចងាប់យល់ទេគឺថាគេប្រឡងអាណាចេះគិតហេតុផលនេះដឹងដល់ទ្វាខួននេះយល់ទេវគ្គចុងក្រោយហ្នឹងគឺប្រឡងប្រាច់ព្រាត់អ្នកមានប៉ុនហ្នឹងចុះមកបង្រៀនហើយតាំងពី2006យល់ទេហើយឥឡូវមកនៅ2024បានដល់ពេលប្រឡងប្រឡងនោះប្រឡងផ្ដាច់ព្រាត់វគ្គទឹកលិចលោកអាណាចក្រគិតនឹងទ្វាខួរវិញ្ញាណវិលត្រូវមាក់ខ្សែវិញ្ញាណណាអត់ទាន់ប្រែមកជាលោកីទេប្រែមកមិញមែនយល់ទេ1គីឡូម៉ែត្រប្រែជា1គីឡូក្រាមមិញមែនយល់ទេសភាពកម្មអត់អាចប្រែមកជាលោកីបានទេលោកីធាតុប៉ុន្តែ
ហើយដឹងតាមទ្វារទាំង5ជាធាតុអញ្ចឹងអាហែងត្រូវគិតនឹងទ្វារខួរជាកម្មយល់ទេកម្មវាអត់ទាន់ប្រែមកជាធាតុទេបើសិនណាជាហែងវិលខមៈមានន័យថាកម្មវិលបជាកម្មវិលបជាយល់ទេហើយដល់ពេលកម្មអញកម្មលំហោហេតុផលកម្មវិលត្រូវកលោងកលាបៈវិលហើយដល់ពេលហែងវិលបជាអញ្ចឹងទៀតទៅដល់សាងលេងទៅហួសឆ្ងាយហើយកំពុងធំហ្មងកំពុងពូកំពុងរៀបចំផែនដីសារជាថ្មីដល់ពេលប្រឆាំងនឹងកំពុងពូយល់ទេប្រឆាំងនឹងគឺមានន័យថាគិតខុសគ្នាតិដ្ឋិខុសគ្នាយល់ទេអញបញ្យល់ហែងនឹងឲ្យហែងមានតិដ្ឋិដូចអញយល់ទេហើយអញមិនមែនឲ្យហែងតាមអញហ្មងទេឲ្យអញគិតមើលហើយយល់ទេហែងគិតហេតុផលនឹងមើលហើយយល់ទេអញសួរអញហូតយល់ទេដើម្បីអីឲ្យតិដ្ឋិឯងដូចអញឲ្យខ្សែកម្មនោះវាវិលទៅកលោជាមួយអញយល់ទេហើយហែងមិនយល់កុំធ្វើជាងូកបាលអញ្ចឹងមិនអញចេះប្រាប់សំខាន់បំផុតគឺការយល់យល់បានអញដឹងយល់អត់ឥឡូវអញគិតមើលទៅអាយល់បានដឹងនឹងដែលហៅថាស្រឡាញ់គឺហែងចំណាយពេលច្រើនណាស់ក្នុងការគិតពីមនុស្សដែលហែងស្រឡាញ់ជាម៉ែក៏ដោយជាបងក៏ដោយជាប្អូនក៏ដោយហែងស្រឡាញ់ហែងអាណិតយល់ទេស្រឡាញ់សម្បយុត្តហែងចំណាយពេលច្រើនណាស់គិតពីបុគ្គលនោះយល់ទេដល់ពេលហែងគិតហេតុផលហែងមិនយល់ចិត្តនោះយល់ទេអានឹងគេហៅស្រឡាញ់គិតយល់ទៅស្គាល់សម្បយុត្តហើយដល់ពេលគាត់វិញគាត់វិញបញ្ជូនតើគាត់មានចំណាយពេលគិតពីហែងនេះអត់បានយល់ផុតទេអត់បានយល់ពីចិត្តហែងផុតទេបើអត់បានយល់ពីចិត្តហែងទេឧទាហរណ៍ដូចគេបងសំណាញ់អង្គសំណាញ់ឯងអូមកវាជាប់គល់ឈើដល់ពេលជាប់គល់ឈើក្ដាក់ដល់ពេលក្ដាក់អត់យល់ពីចិត្តសំណាញ់វាឈឺលះឯងទេដល់ពេលយើងវិញយើងគุยលើច្រាំងយើងគุยគិតពីសណ្ណានហ្នឹងវាជាប់អាម៉េចអីល្មិចល្មិចចោះទៅស្ទាបមើលអីអីចឹងយើងយល់ពីចិត្តវាដល់ពេលយើងយល់ពីចិត្តវាយើងទៅផ្ទះវាយើងទៅរកម៉ែយើងទៅឪយើងទៅបងទៅអាសាំងលេងទៅអីនេះដើម្បីទៅហៅវាមកយើងអត់ឈប់អត់ឈរឃើញអញអត់ឈប់អត់ទាន់ឈប់ទេរកវិធីទៅហៅក្មួយហើយវាមានគិតយល់ហើយពីចិត្តអញឲ្យតែឃើញមុខយើងទៅដឹងតាមទ្វាយល់ហើយវាអត់គិតផងដឹងតាមទ្វាដល់ពេលឃើញមុខយើងទៅឬក៏ឃើញពីណាមួយដែលទៅពីខាងយើងខឹងតែហ្មងវិញ្ញាណវិបយុទ្ធយ៉ាងស្រឡាញ់អត់ហ៎ដូចម៉ែនួនួនួម៉ែនួម៉ែនាងនួគាត់ថាគាត់ស្រឡាញ់ចៅណាស់យកចៅមកនឹងគាត់ងាប់ហើយយកចៅមកនឹងយើងស្រឡាញ់គាត់ណាគ្រប់ម្ដាយយើងចំណាយពេលច្រើនណាគិតពីម្ដាយនោះគិតពីចិត្តម្ដាយនោះអានឹងសម្បយុទ្ធយល់ទេគិតទៅយើងយល់ចិត្តគាត់ចំណាយគាត់វិញគាត់មិនដែរគិតពីកូនគិតពីចៅនោះណាគាត់គិតពីខ្លួនគាត់នោះមកយល់ទេគាត់ចង់យកចៅទៅវិញគាត់ចង់យកទីទៅវិញហើយគាត់ក៏មិនគិតចោះអាកូនអញនឹង
វាឪវាកូនវាម៉ែវាអីវាមកក្តុបនឹងវាអត់គិតកូនវាទេអីបានវាយកទៅនៅកន្លែងចំការនោះវាលប់ទេអីគិតឲ្យយល់ថាកូននឹងវាល្មិចបានវាទៅនៅចំការនោះយល់ទេគាត់គិតអត់យល់ប៉ុណ្ណឹងគាត់គិតតែពីទាញហើយម៉ែស្រឡាញ់ចៅម៉ែស្រឡាញ់ចៃចង់យកចៃទៅវិញស្រឡាញ់ចៅស្រឡាញ់ខ្លួនគាត់ទេយល់ទេស្រឡាញ់យើងស្រឡាញ់គាត់ដែរយើងគិតពីគាត់ហើយយើងយល់ពីចិត្តគាត់ហើយគាត់មានយល់ពីចិត្តយើងឯងថាឥឡូវយើងខុសថាខុសក៏ខុសទៅប៉ុន្តែម៉ែឯងមានគិតយល់ពីចិត្តខ្ញុំមកថាខ្ញុំកំពុងតែធ្វើរឿងខុសចិត្តខ្ញុំយ៉ាងម៉េចម៉ែឯងមានគិតដែរថាឃើញគេស៊ីអាចទេមិនគិតថាខុសប៉ុន្តែហើយត្រូវគិតឲ្យយល់ថាចិត្តវាយ៉ាងម៉េចមកស៊ីអាចគិតឲ្យយល់វិញ្ញាណដឹងដោយការគិតយល់យល់ឡើយដោយពួកម៉ាក់អញ្ចឹងណាឬក៏បងប្អូនដល់យើងឆ្លោះមួយណាមួយអញ្ចឹងយើងឆ្លោះយើងស្អប់អានោះខូចយល់ទេដល់ពេលយើងស្អប់អានោះខូចអាពួកម៉ាក់យើងហ្នឹងវានៅតែដើរចូលមួយអាខូចហ្នឹងយល់ទេដើរចូលមួយអាខូចហ្នឹងដល់ពេលថ្ងៃក្រោយយើងថាអានេះអត់ចេះគិតអត់ចេះឃើញពួកម៉ាក់នេះស្អប់អានោះហើយហើយអត់ចេះគិតពីពួកម៉ាក់ទេគិតយ៉ាងម៉េចពីពួកម៉ាក់ហ្នឹងគិតថាពួកម៉ាក់អញយ៉ាងម៉េចបានទៅស្អប់អានោះដល់ពេលវាលឺយើងអញ្ចឹងវាថាអញជប់ដើរចូលនោះហើយពួកដើរចូលខ្លាចយើងខឹងដល់វាថាចុះអញឥឡូវឈប់ដើរចូលហើយតើប៉ុន្តែវាអត់បានគិតយល់ទេហើយគិតយល់ថាអានោះយ៉ាងម៉េចដើម្បីឲ្យហើយឈប់ដើរចូលហើយមានបានគិតដែរអត់គិតផងហ្នឹងបើអត់គិតផងវាអត់ដឹងទេយល់ទេអញ្ចឹងបានពូនិយាយថារឿងអ្នកធ្វើកំហុសតូចតាចធំក៏ដោយវាអត់សំខាន់រឿងអ្នកសុំទោសខ្ញុំទេយល់ទេវាអត់សំខាន់រឿងអ្នកសុំទោសខ្ញុំទេពីខ្ញុំសុំទោសគាត់រួចហើយវាអត់សំខាន់ទេអញមិនមែនរឿងរបស់អញទេរឿងរបស់ក្មួយឯងនោះមិនរឿងអញទេរឿងរបស់ក្មួយឯងនោះសំខាន់បំផុតក្មួយឯងត្រូវគិតឲ្យដឹងកំហុសរបស់ក្មួយឯងសុំទោសពូឬមិនសុំទោសពូមិនសំខាន់ទេប៉ុន្តែក្មួយឯងគិតឲ្យដឹងថាក្មួយឯងខុសអីអីហ៎ដឹងដោយការគិតដឹងមិនដឹងសមតិទេខ្ញុំខុសហើយមិនចង់ទេដឹងដោយការគិតដឹងគិតយល់ឯងអានោះវិញ្ញាណដឹងអើអាការគិតដឹងថាខ្លួនឯងខុសនោះមនុស្សនោះវាឈឺចាប់ពីកំហុសរបស់ខ្លួននោះសំខាន់បំផុតអានោះគឺក្មួយឯងដឹងមានតែថាក្មួយឯងបានដឹងកំហុសខ្លួនឯងនោះបានក្មួយឯងចាក់ចេញពីកំហុសនោះវាសំខាន់ត្រង់នោះរឿងក្មួយឯងចាក់ចេញនោះសំខាន់វាមិនមែនសំខាន់ក្មួយឯងសុំទោសពូទេយល់ទេខ្ញុំសុំទោសគាត់រួចហើយខ្ញុំសុំទោសគាត់រួចហើយអញសំខាន់រឿងក្មួយឯងចាក់ចេញពីកំហុសអត់ដោយពូថាស្ដាប់ LDP 1ស្ដាប់1យល់1ឆ្នាំ1មិនឆ្នាំអញទេឆ្នាំហើយនោះប៉ុន្តែអញនិយាយថាឆ្នាំអញហ្នឹងគឺមកពីការងាររបស់អញហ្នឹងគឺការងារបញ្យលដល់ពេលបញ្យលបាន1ឆ្នាំការងារអញ1ប៉ុន្តែឆ្នាំហ្នឹងបានប្រយោជន៍ទៅហើយទេហើយយល់អត់ហើយត្រូវគិតឲ្យយល់បានហើយដឹងពីចិត្តគេគ្រប់រឿងទាំងអស់ដឹងដោយការគិតហេតុផលដឹងអានងបានដឹងអញ
មិនចេះរស់នៅទេជាមួយអាដឹងសមិទ្ធិយល់ទេគឺទាល់តែដឹងដល់ការគិតដឹងបានគេហៅមនុស្សមនីយល់ទេគ្រប់ទឹកលែងឈួតយល់ទេតោះប៉ុណ្្នឹងបានណា